ើងវល់លោកប្រកាសឲ្យលោកធ្វើបុណ្យធំបាទបងប្រកាសណាម្ដងនេះបងប្រកាសថ្ងៃធ្វើបុណ្យនេះស្ពន់តែស្មុនណាលើកដៃ2បាយទៀតស្ពន់ប្រហែល1គីឡូទៅនឹងងួនធ្ងន់មែនទេបាទនេះគឺជាសមិទ្ធផលថ្មីមួយទៀតដែលកំពុងតែមានការស្លោចាក់កំពុងតែមានការធ្វើជារៀងរាល់ថ្ងៃនោះគឺជាសមិទ្ធផលជួងបាទជួងដ៏ធំមហិមានៅក្នុងបរិវេណកោះស័ក្តិសិទ្ធិនៅក្នុងវត្តចន្ទៈបជិតនារាមបាទនេះគឺជាសកម្មភាពបងបងដែលជាងកំពុងតែមានការស្លោចាក់នៅជួងដ៏ធំនេះគឺជាពុំបាទអូដាក់នេះគឺដាក់ស្នោការពីកម្ដៅនេះដើម្បីពេក KPC Entertainment នេះអូគឺជាការសិតជួអលង្ខិនបាទចំនួន1600គីឡូក្រាមតែសម្រាប់ប្រគេននៅព្រះអង្គធម្មពិណិវស័យព្រះអង្គចន្ទនីនេះគឺជាដំណើរការនៃការសិតនៃការធ្វើជួងស្ពន់នេះបាទខ្ញុំខ្លាំងណាស់ស្ពន់នេះធំមែនតើអូនជិតដៃនេះអីគេលោកតានេះស្ពន់ឬក៏អូស្ពន់រកចេញពីជុំចឹងស្ពន់នេះយកទៅដាក់ស្លនៅក្នុងនោះចេញចេញមកជួងចេះមកលោកតាបាទអូជួងស្អាតណាស់ពណ៌មាសយកមកលោមកចេញជួងចឹងហ្មងបាទនេះមានរៀបក្បាច់រៀបអីទាំងអស់ចេញមកគឺទម្រង់បែបហ្នឹងហ្មងលោកតាអូអត់ពេញបាទតែគូ2ម៉ែត្របាទបាទអូកពស់មែនតើ2ម៉ែត្រយើងផុតផុតយើងឯងចំហយើងទាំងអស់គ្នាបានតែ1ម៉ែត្រ7 1ម៉ែត្រ8អីទេចឹងចេះ1ម៉ែត្រគឿងមកកាត់ទៅមើលណាមកកាត់ណាបាទបាទបាទអញ្ចឹងបុកកាន់ជាង1ម៉ែត្រហើយដល់ពេលកំពស់លើ2ម៉ែត្រលើរួយអីអឺលើអត់រួយអូលោកយាយសាក់លបងលើមកលើអត់រួយធ្ងន់ស្ពាន់បាទអូស្ពាន់ធំហ៎អូមិនជាធំទេប៉ុន្តែធ្ងន់បាទអើយនេះប្រគេនលោកយាយលោកតាប្រគេនមកបាទជួបព្រះអង្គហ៎ព្រះអង្គមិញប្រោះព្រំឲ្យញាតិញោមឡើងព្រំឲ្យបានអត់ទៅបាទធ្វើជួងអើយបងប្អូនគេដុំស្ពន់ណានេះស្ពន់តែស្មុនណាអូលើកដៃ2បាយទៀតនេះស្ពន់ប្រហែល1គីឡូទៅនឹងស្មុនធ្ងន់មែនតើដុំ20គីឡូនេះបាទតូចតូចតែតាំងចាអើមើលមកបងឯងកាន់របេះអាចធ្វើតែយឺបានជាសាច់ស្ពន់បាទតាមមើលកន្លែងបាទដូចប្រាក់ទីនអញ្ចឹងមើលទៅគួរទៅចាក់កន្លែងហ្នឹងបាទនេះអាកាត់ទៅប្រើអីអាកាត់ទៅនេះទៅចង់រឹកជើងដៃផងណាស្ពន់ស្ពន់មួយបាទម្ដងកាន់ដៃមួយអត់ប្រឹងអត់ប្រយ័ត្នឬអត់រួចបាទបាទបាទជួយអោយចាក់អីបាទបដៅរົບពន់អង្សាដើម្បីស្លស្ពន់នេះឲ្យរួចទេ
នេះបើយកយកអីប៉ាំងយកអីបើទៅតែដល់ទីខ្លះបាទបាទស្លោនឹងរាក់មកតែមកដៃមួយហ្នឹងគេមកទេអាយ៉ាហ្នឹងគេស្លោស្ពើអាហ្នឹងមកនេះបងនឹងសាច់ស្ពល់នេះគឺតាមជួចាំគីឡូនេះតាមនេះតាមនេះអាចលោដល់អីនេះលើដៃមើលជួចទៅទីតាមគេអត់ចាំចេះស្មានបាទចាំគេខ្លាចបាទគេអត់គេមិនចូលគេចូលអីបងអីអាចតបលោចិនចាថ្ងៃ10ដល់ថ្ងៃ10ថ្ងៃ10ដល់ខែហ្នឹងថ្ងៃ10ចាប់ពីគុកថ្ងៃ10ដល់ខែហ្នឹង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 បាទតែខាងនេះមានបាក់យ៉ាងគាត់យ៉ាងគួនទៅបាទចូលទៅគួនទៅអត់គួននឹងបាត់ស្អស្អូនចាក់ចោលអត់ទេអត់ទៅនៅទីណាគួយដល់5ចង់បងទៀតមានជាមកស្គួនតែគាត់បោះរបស់មកចង់បងទៅនេះស្គាល់បានជួងនេះចៃចាំបានអានេះគេដល់ចូលទៅគួយជួយនេះតាមតាមបច្ច័យដល់បាទទៅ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 
បាទបាទនេះគឺតាំងតាំងជាក់ដាក់ជាក់ស្ដែងតែម្ដងស្លោនឹងផលិតនៅនឹងមានជាងលោកគុំចាស់ទៀនក៏នៅនឹងមានបាទលោកគុំចាស់ទៀនហ្នឹងក៏ហើយបាទអេថាទេបាត់នៅក្នុងផ្លាតនេះដាក់តែ1000ទៅទៅប្រឡោះហ្នឹងបាទបាទបាទច្បាស់ណាស់ហើយមួយទៀតបណ្ដាឲ្យត្រូវទេបាទបាទគុំបាទគឺធ្វើរួចបានយើងខំថាវាទៅប្រឡោះតែបាទបាទគឺថាវាឡើងចុះបាទបាទយើងអាចត្រឹមបានអត់ទេបាទយើងយកមក1600បាទតែថាគួរជិះខ្សែខំតែទៅទៅមិនមែនតែយ៉ាងនេះខ្ញុំបាទអូទៅជួយចប់ចាយ3000ទៅបាទបាទត្រូវលោកថាខ្ញុំដាក់មិនសោ600ពីពួកអាណាមួយគឺដាក់មិនត្រាក់គាត់ទៀតប្រហែលជាទឹកតែខ្ញុំខ្សែខោដល់យើងទៅគឺតែតាមរបស់បាទគឺគេឃើញតែរូបចេះអត់ដឹងថាកម្ពុជាប្រមាណទីមានប្រមាណតែក៏ផ្សាយអរិថាមិនជាក់លាក់បាទបាទបាទតាមការស្មាតគឺមើលគឺដូចនៅសាគូនៅដងគឺដងដងទឹកទឹកអស់ដែលបុក100ដែរមែនតើបងអស់ហ្នឹងគាត់តែចាយទឹកហ្នឹងបាទចាប់ស្ទែនឹងអីដែរគុណណាបាទគឺទៅគេលោកអស់ហ្នឹងគូច្រើនពុំទេហ្នឹងឯងច្រើនទឹកបាទតិចតែចុងទឹកចុងបាទតិចចុងបាទតែគាត់ធ្វើបាទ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 ត្រូវហើយបើយើងផ្ដល់អ្វីដែលល្អវាជាអារម្មណ៍ស្ងប់ចិត្តសម្រាប់ក៏លេខសុខផលថយបាទយើងធ្វើអីមួយដែលមិនថាវាចាក់ប្រចាំយើងជាអារម្មណ៍ស្ងប់ចិត្តនេះអត់នោះថ្ងៃថ្ងៃដំបងកាត់ចិត្តទៅទៅគួរមកគេលោកអានេះទៅជាគេលេខដំបងតែថាមិនអត់មានលើកបាទគាត់ហ្នឹងអត់ទេគាត់ទៅដល់គាត់ទីខាងខាងបាទកន្លែងគាត់ហ្នឹងហ្នឹងបាទគាត់ហ្នឹងគេគាត់ហ្នឹងគេបាទគាត់តាមមានតែបាទបាទលោកគ្រូបាទខ្ញុំក៏ចឹងដែរដូចគ្នារងៃគាត់ថាគេធ្វើអីគេធ្វើទៅយើងធ្វើអីទៅតាមគាត់បាទយើងតិចតួចនេះខាងធ្វើឲ្យយើងចង់បានអបស្រាយបាទប៉ុណ្ណាអបស្រាយតែវិញល្អប៉ុណ្ណាគឺបានប៉ុណ្ណាបាទអបស្រាយចាំគាត់ថាយើងចង់អបស្រាយឲ្យច្បាស់មកបើកាន់ក្រោយគេយល់ផងថាបាទជុំទៅចិត្តមកតែក៏ទៅមកចឹងបាទបាទចឹងចាំបាទយើងមកបោះយកមានសំឡាបាទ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 បា
យកមកដល់មើលរបស់សំដល់ពីធ្វើដល់ដល់ហើយនឹងទៅជាងជាងបាទបាទនិយាយជាងពីស្អាតណាស់ជាងពងសាសនាទៅទៀតពូនពូនជុំក្នុងនេះបាទបាទពូនជុំមានបាច់ពុកនេះរបស់អានេះបង្ហាញនៅជារបស់ខ្មែរយើងរេតរបស់យើងបាទប្រមុខពូនទាំងគងសាសនាអានេះដូចដូចជាអសរាមែនមែនអានេះអសរាអសរានេះលើនឹងទៅទៅប្រណមទៅប្រណមបាទហ្នឹងហើយទៅប្រណមឃើញនៅលើផ្ទិលបុរាណនៅលើទីតោកដើមអីហ្នឹងបាទបាទឃើញដូចជាជើងពៀនដើមនេះអាវាក៏មានតែតាំងតាំងនេះនេះជួងពាន់ធំធំអរគុណច្រើនលោកពូដែលបានផ្ដល់ព័ត៌មានជាក់លាក់បាទជាក់លាក់ពព្រោះថាលោកយាយលោកតាតើគាត់ទស្សនាតើតាមខេក៏1000អ្នកដែរបាទបាទបាទត្រូវល្អបាទបាទលោកពូបាទបាទបាទអត់យកទេអូថ្ងៃជើងមកចុះអត់បានមកទទួលដែរអត់បានមកទទួលទេអត់ទេអត់ទេដល់ថ្ងៃយកយោដល់ថ្ងៃថ្ងៃអញ្ជើញមកចុះអត់ទេថ្ងៃ10ចាំមកអញ្ជើញចុះបាទចាំបាទបាទអញ្ជើញទៅលោកប្រកាសឲ្យលោកទៅបុតធំបាទបងប្រកាសណាម្ដងនេះបងប្រកាសថ្ងៃធ្វើបុណ្យនេះថ្ងៃទី10នេះរឿងរោងធ្វើរោងតូចទេឥឡូវបងដល់ប្រកាសនេះមកធ្វើរោងធំបងអឺបងតាមទៅទេទៅប្រមទៅណាបាទបាទលោកពូបាទឥឡូវហ្នឹងចម្ងាយទៅរោងធំហ៎រោងធំវិញទៅទៅរោងប៉ិនវត្តនេះមកខាងលាវបាទចឹងឯងគេទៅធ្វើឲ្យតាឡាងរោងលោកពូណាបាទបាទនៅមុខនេះស្ទាល់តែម្ដងបាទបរិវេណនេះដូចជាកន្លែងចាស់ដែលធ្វើប៉ុនកន្លែងហ្នឹងហើយបើកន្លែងលេងនឹងសិនទៅតាមមកតាមវិញបាទបាទបាទតែនោះអាចដីដីយើងយើងទៅផ្សាយទៅបិទព័ត៌មានបិទល្អគេមើលគេជឿបានលោកពូបានបាទហ្នឹងហើយកថាខ្ញុំថាបិទទៅឲ្យបិទទៅណាបាទពូមុនជួងហ្នឹងតែដៃតែឥឡូវខ្ញុំពូខ្ញុំធ្វើ1700គីឡូបាទវាទៅផ្សាយដឹកប្រមាណអញ្ចឹងណាបាទលោកពូខ្ញុំខ្លួនឯងខ្ញុំមិនធៀបដាក់1700ផងយកទៅលើអញ្ចឹងណាដល់ទៅតំបន់ឲ្យកប់ចិត្តវារបស់ខ្ញុំ13តឹកបាទ2ផងបាទតែតែអញ្ចឹងបាទលោកពូបាទទៅពោះវាអញ្ចឹងដល់អត់ពិតទៅផ្សាយមកមកខុសថ្ងៃទៅតែបាទអ្នកមិនធ្វើនេះមិនអញ្ចឹងអាពួកនឹងផ្សាយនេះផ្សាយចេះយើងទៅអញ្ចឹងមកខុសបាទបាទខ្លាចជឿទៅអ្នកផ្សព្វផ្សាយទៅអត់បានបាត់បានជួមម្ចាស់ផ្ទាល់អត់ដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេមកអ្នកដៃខំនៅនិយាយអស់ហើយពេលខ្លះអត់មកអត់ជួបលោកពូអញ្ចឹងទៅអឺបាទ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 លោកពូខ្ញុំរត់ដល់គេសបផ្សាយទៅឲ្យពុទ្ធបរិស័ទដឹងមកបាទអូលោកយាយលោកតាខ្លះនៅឆ្ងាយគាត់ឃើញព័ត៌មានគាត់ឃើញវីដេអូបែបហ្នឹងគាត់ទស្សនាគាត់សប្បាយចិត្តហើយគាត់ចង់មកឃើញផ្ទាល់ផងបើមិនបានមកផ្ទាល់គាត់បានជាដំណឹងឲ្យឃើញរូបភាពបែបហ្នឹងក៏គាត់សប្បាយចិត្តដែរបើជ្រះខ្លាតែប្រកាសឲ្យបានតែ
អត់ទៅទៀតអើយឲ្យផ្អើលបងតាបងតាស្រាប់ទៅបាទដូចព្រះអង្គប្រកាសថ្ងៃទេសនានៅវត្តស្ទឹងនេះអូបាទបាទឃើញទេសនាព្រះអង្គថាថ្ងៃទី10ហ្នឹងធ្វើបុណ្យធំណាបុណ្យបាទចង់ទៅក៏ទៅញាតញោមពុទ្ធបរិស័ទម្ដងអត់ទេព្រះអង្គពេលខ្លះលាក់ទៅមកញាតញោមមកច្រើនពេកខ្លាចពិបាកនៅគិតទៅទៅរោងចេញទៅរោងរោងបាទប្រកាសបណ្ដឹងតបទៅចូលរោងចុះផងបាទចូលចុះឲ្យបរិវេណខាងក្រៅនេះណែនទាំងអស់ទៀតបាទរោងធ្វើល្មមបាទវាខ្លៃដែររោងខ្ញុំចង់ឲ្យចំណាយបានការទេបាទបាទតែអត់ចង់ឲ្យអត់ថាចឹងទេធ្វើឲ្យនេះទេបាទលោកគ្រូបាទខ្ញុំឆ្លងដងនេះខ្ញុំមិនដែរធ្វើទេទៅបាទនេះអាចថាជាសមិទ្ធផលធំបន្ថែមទៀតអាចនឹងមានលើក្រោយទៀតលោកគ្រូណាអេពូអត់តនហ៊ានថ្ងៃណាមិនទៅឃើញអត់តនហ៊ានថាកុំឲ្យជាប់មាត់អាចមើលបើគុំធ្វើអីមួយទៅគុំសួរលោកណាដែលមកថាកសាងផ្លូវឲ្យលោកអត់ដងមើលបបបាយដាក់លោកអញ្ចឹងបាទបាទបបមុខប្រកាសខ្ញុំដុំទៅតង់ផ្លូវឲ្យលោកដល់ម៉ោងនេះគិតខ្ញុំចាំមិនចាំបងវិញខ្ញុំកុំវិញអានោះតលបញ្ញាហ្នឹងបាទមិនខ្វះទេលោកធ្វើបាត់ណាយកឈ្មោះមកប្រកបប្រកាសសាងសង់ខ្នល់អីថ្លៃមកគេរាប់ទៅទីចាំបាត់ធ្វើបាទបាទលោកបាទចឹងអរគុណច្រើនលោកពូដែលបានផ្ដល់ព័ត៌មានប៉ិតបាទជូនពរបាទបាទសាធុសាធុបាទសាធុបាទអរគុណច្រើនបាទ